លំអោនកាយគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើងខ្ញុំសំណូមអរំប្រិយមិត្តទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវតាក់ទងជាមួយនឹងការរស់នៅនិងការធ្វើការរបស់កម្មករកាត់ដេរកម្មករសំណង់ក៏ដូចជាអ្នកលក់ដូរនៅតាមទីផ្សារពិតជាប្រឈមនឹងការឆ្លងជំងឺ COVID-19 ខ្លាំងមែនទែនអញ្ចឹងនេះគឺជាការព្រួយបារម្ភមួយសម្រាប់ពួកគាត់ហើយដើម្បីការពារបាទគួរតែអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាល3ការពារបាទជាពិសេសគឺពួកគាត់ហ្នឹងអតិភិបខ្ពស់នៅក្នុងការទទួលបានការចាក់វ៉ាក់សាំងមុនគេតែម្ដងអញ្ចឹងដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់នោះយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មានក៏ដូចជាបង្ហាញជូនពីទិដ្ឋភាពរបស់បងប្អូនប្រជាពលរដ្ឋដែលប្រកបការងារដូចជាកម្មកររោងចក្របាទជីឡានបច្ចិរិតគ្នាដើរបច្ចិរិតគ្នាហើយអ្នកលក់ដូរទៅតាមរោងចក្រឬក៏តាមទីផ្សារផ្សេងៗបាទឬក៏កម្មករសំណង់ដែលធ្វើការសំណង់គ្នាច្រើនហើយសុទ្ធតែជាការហានិភ័យសុទ្ធតែជាការងាយនឹងឆ្លងជំងឺ COVID-19 បាទពិតជាហានិភ័យខ្លាំងមែនទែនស្របពេលដែលអាជ្ញាធរកំពុងតែពង្រឹងវិធានការការពារជំងឺ COVID-19 ពិសេសគឺដើម្បីទប់ស្កាត់វត្តមានវីរុសបំលែងថ្មីគេហៅថា Delta ដែលកំពុងតែមានវត្តមាននៅក្នុងសហគមន៍និងនៅតាមទីផ្សារទីប្រជុំជនជាច្រើនទៅហើយបាទបើទោះបីជាយ៉ាងណាក៏ដោយបើយើងក្រឡេកទៅមើលនៅតាមកន្លែងធ្វើការមួយចំនួនបាទដូចជានៅក្នុងសហគមន៍នៅតាមផ្សារទីប្រជុំជនជាច្រើនទៀតបាទយើងឃើញថានៅកន្លែងកាត់ដេរបាទការធ្វើការនៅកន្លែងសំណង់បាទឬក៏កន្លែងលក់បាទម្ហូបអាហារនៅតាមទីផ្សារបន្លែផ្សេងផ្សេងឃើញថាគឺពិតជាមានលក្ខណៈប្រឈមខ្លាំងមែនទែននៅក្នុងការឆ្លងជំងឺ COVID-19 តែម្ដងបាទហើយការប្រឈមនឹងការឆ្លងជំងឺ COVID-19 បាទស្រទាប់កម្មករកាត់ដេរបាទនឹងសំណងដោយសារតែកម្មករកម្មការិនីនៅតែបន្តការធ្វើដំណើរដោយរថយន្តដែលមានការជិះប្រជ្រៀតគ្នាចំណាយឯកន្លែងស្នាក់នៅកន្លែងទិញម្ហូបអាហារមានសភាពអ៊ូអរប្រជុំដោយមនុស្សដែលផ្ទុយពីវិធានការការពាររបស់ខាងក្រសួងសុខាភិបាលដែលត្រូវឲ្យរក្សាគម្លាតនិងមិនត្រូវប្រជុំមនុស្សច្រើនកុះកករនោះទេចំណាយការការដ្ឋានសំណងជាច្រើនទៀតក៏មានលក្ខណៈយ៉ាងដូចនេះផងដែរបាទជាពិសេសគឺនៅតាមទីផ្សារលក់ដូរមួយចំនួនបាទយើងឃើញថាពិតជាបច្ចិរិតគ្នាច្រើនមែនទែនបាទពួកគាត់ហ្នឹងនេះគឺជាក្តីព្រួយបារម្ភមួយដែលពួកគាត់មានហានិភ័យចំពោះការឆ្លងហើយយើងឃើញថាពួកគាត់ដែលជាកម្មកររោងចក្រកាត់ដេរបាទគឺភាគច្រើនគឺគាត់ទទួលបានការចាក់វ៉ាក់សាំងអញ្ចឹងហើយយើងត្រូវតែចូលរួមទៅទទួលការចាក់វ៉ាក់សាំងទាំងអស់គ្នាដើម្បីការពារបាទដើម្បីការពារកុំឲ្យមានការរីករាលដាលកាន់តែខ្លាំងហើយយើងគិតថាបច្ចុប្បន្ននេះនៅក្នុងរាជធានីភ្នំពេញយើងក៏កំពុងតែបន្តវិធានការនៃការបាត់បំរាមគោចរចាប់ពីម៉ោង9យប់បាទរហូតដល់ម៉ោង3ធៀបភ្លឺអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែរពុំមានការចាំបាច់បាត់សុំគុំចេញទៅក្រៅផ្ទះបាត់នៅវេលាម៉ោងហ្នឹងបើប្រយ័ត្នសមត្ថកិច្ចធ្វើការអនុវត្តវិធានការបានការខត់ខ្លួនដោយសារតែมันមានការលើកលែងមកចំពោះពួកគាត់ដែរធ្វើដំណើរនៅពេលយប់ទៀតនោះទេជាពិសេសគឺនៅការជួបជុំគ្នានៃការផឹកស៊ីបាត់ការដាក់ធុងបាយហ្នឹងពេលថ្ងៃក៏ដោយពេលយប់ក៏ដោយគឺបើសមត្ថកិច្ចប្រទះឃើញបើប្រកាសជាធ្វើការចាប់វាយខ្នោះបាត់ទាំងបាត់ម្ចាស់អាជីវកម្មបាត់ដែលបើកន្លែងផឹកស៊ីហ្នឹងទាំងម្ចាស់ហាងបាត់ទាំងអ្នកដែលផឹកស៊ីហ្នឹងគឺជាប់ទាំងអស់តែម្ដងអញ្ចឹងនេះគឺជាដំណឹងមួយដើម្បីធ្វើការជំរាបជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងហើយយើងឃើញហើយពិតជាមានក្តីអាណិតបាទក៏ដល់បងប្អូនជាពលរដ្ឋដែលជាកម្មករសំណង់ឬក៏ជាកម្មករកាត់ដេរបាទយើងឃើញហើយបាទនៅតាមដងផ្លូវហើយឡានគាត់ជិះហ្នឹងគឺណែនណែនប្រឈមជារៀងតែម្ដងគឺគ្មានការការពារត្រឹមត្រូវទេអញ្ចឹងបើសិនជាបងប្អូនជាពលរដ្ឋដែលមិនទាន់បានចាក់វ៉ាក់សាំងគួរតែប្រញាប់បាទទទួលការចាក់វ៉ាក់សាំងជាបន្តមកកុំឲ្យមានការស្ដាយក្រោយបាទជាពិសេសគឺកុំឲ្យមានការឆ្លងដោយសារតែការបិជ្រៀតគ្នាហ្នឹងបាទយើងក្រឡេកបាទនៅក្នុងថ្ងៃទី4ខែបាទ8នេះវិញបាទយើងឃើញថានៅក្នុងថ្ងៃនេះផងដែរគឺបើតាមការប្រកាសរបស់ខាងក្រសួងសុខាភិបាលមានករណីឆ្លងថ្មីបាទមានរហូតដល់583នាក់ហើយចំណែកអ្នកស្លាប់ថ្មីនោះគឺមានចំនួន17នាក់អញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃនេះគឺស្លាប់មិនក្រោម10នាក់ទេហើយបើសរុបអ្នកឆ្លងសរុបនៅទូទាំងប្រទេសរហូតមកទល់ពេលនេះបាទគឺខ្ទង់ 79,634 នាក់ទៅហើយគឺជាចំនួនមួយច្រើនខ្លាំងមែនទែនអញ្ចឹងរឿងរ៉ាវព័ត៌មានមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូ
ូថ្មីៗជាបន្តបន្តពីឆានែលយើងខ្ញុំសូមអរគុណសូមជម្រាបលា